វីតាមីន Bio នេះខ្លះគេឲ្យឈ្មោះថាពូវីតាមីនសាច់ស្អាតបងប្អូនខ្ញុំឲ្យស៊ីទៅសាច់ស្អាតមានបងប្អូនបងប្អូនដល់វគ្គលាយចំណីជាមួយកន្ទក់ឲ្យជ្រូកស៊ីម្ដងហើយបងប្អូនអឺដោយសារចំណីសម្រាប់មើលទៅដូចជាធំយឺតណាបងប្អូនអើយដូចធំមិនទាន់លក់ទេមកទៅម្ល៉េះហើយក៏ដាច់ចិត្តទិញអាចំណីម៉ត់មូលីកន្ទក់ឲ្យស៊ីដូចសពមួយដងទៀតហើយបងប្អូនអើយមើលទៅដូចមិនទុកចិត្តទេចំណីសម្រាប់ហ្នឹងហាចំណីសម្រាប់ហ្នឹងមិនមែនថាវាមិនធំទេបងប្អូនវាធំដែរតែវាយឺតណាមុំតែយើងធ្លាប់ឲ្យស៊ីអាចំណីម៉ត់លីកន្ទក់4ខែយើងបានលក់ គីឡូ8 9 100អីអាចចំណីសម្រាញ់4ខែមិនទាន់បានលក់ផងមើលទៅហើយចំណីម៉ត់ដែលខ្ញុំយកមកប្រើគឺចំណី Master Feed បងប្អូនដូចបងប្អូនឃើញក្នុងរូបភាពអញ្ចឹងណាជាប្រភេទក្រុងក្រហមបងប្អូនអានឹងក្រុមហ៊ុនរបស់ Master Feed ចំណីនេះគឺខ្ញុំប្រើជាប្រចាំកន្លងមកគឺឃើញថាល្អបងប្អូនល្អប្រើហើយខ្ញុំប្រើជាមួយនឹងវីតាមីនឈុត អឺប្រភេទ Bio បងប្អូនរបស់ក្រុមហ៊ុន Bio ណាមួយឈុតវាវាមានប្រមាណកញ្ចប់នោះ4 5កញ្ចប់តូចធំអញ្ចឹងយើងចាក់លាយទាំងអស់គ្នាទៅបងប្អូនចាក់លាយចូលទាំងអស់ហ្នឹងទៅប្រភេទវីតាមីន Bio នេះខ្លះគេឲ្យឈ្មោះថាពូវីតាមីនសាច់ស្អាតបងប្អូនខ្ញុំឲ្យស៊ីទៅសាច់ស្អាតមានបងប្អូនអើយសាច់ឲ្យលើបរលោងភ្លឺលើបរលោងបណ្ដោយហ្នឹងណាបងប្អូនសាច់ជ្រូកយើងណាពេលឲ្យស៊ីអាអាវីតាមីនសាច់ស្អាតឬ Bio ឈុតនេះហ្នឹងបងប្អូនសាច់វាឡើងថ្លាលើបលងថ្លាតយ៉ងស្អាតតែម្ដងបងប្អូនស្អាតជាងសាច់ម្ចាស់នេះ ហើយការលាយចំណីជាមួយកន្ទក់សម្រាប់ខ្ញុំមកការុងចំណីម៉ត់នេះ30គីឡូខ្ញុំលាយកន្ទក់150គីឡូបងប្អូនអឺប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំលាយតែ100គីឡូសិនទេបងប្អូនដោយសារខ្ញុំសម្រុកឲ្យវាស្ទុះធំតិចហើយជាស្ដែងនៅក្នុងវីដេអូនេះគឺខ្ញុំលាយ2ឈុតតែម្ដងបងប្អូនមានន័យថាកន្ទក់200គីឡូខ្ញុំដាក់ចំណីម៉ត់នេះមក2ការុងបងប្អូនហើយវីតាមីន2ឈុតដែរចាំស៊ីអាវគ្គនេះអស់មួយវគ្គចាំវគ្គក្រោយលាយគឺខ្ញុំដាក់កន្ទក់150គីឡូជាមួយនឹងចំណីម៉ត់មួយការុងម្ដងតឡើង50គីឡូទៀត ជាធម្មតាគឺខ្ញុំលាយប៉ុណ្្នឹងឯងបងប្អូន150គីឡូកន្ទក់ចំណីមួយក្រុងប៉ុន្តែនេះខ្ញុំដាក់100គីឡូសិនសម្រាប់ឲ្យវាធំតិចហើយក្នុងមួយឈុតមានកន្ទក់150គីឡូចំណីមួយក្រុងវីតាមីនមួយឈុតហ្នឹងអស់280,000បងប្អូនហើយសម្រាប់ខ្ញុំក្នុងជ្រូកមួយក្បាលគឺឲ្យស៊ីតែមួយឈុតហ្នឹងទេបងប្អូនបានលក់ហើយអញ្ចឹងមានន័យថាបើជ្រូកយើង10ក្បាលគឺយើងឲ្យស៊ីអស់10ឈុតដែរ។